សូមបារម្ភព្រះពុទ្ធជាម្ចាស់ប្រោសប្រទានលៀងមួយមេយ៉ាងធំដល់ពួកយើងខ្ញុំជាកសិករផងរដូវសាប្រួសមកដល់ហើយបងប្អូនកសិករខ្មែរទាំងអស់គ្នាក្រោកឡើងបន្តភោគផល ដើមឆ្នាំដើមឆ្នាំលោកជាប់តែប្រាំងលៀងដើមឆ្នាំដើមឆ្នាំលោកជាប់តែប្រាំងមានបំណងក្នុងខ្លួនថាបងមានតាពួងបងសោះឡាចិញ្ចឹម បងពេញគ្រប់ទាំងបានបាយ